준비하고 나 맡은 일 충성 Your kingdom come នេះជាគ្រាដែលព្រះបាទអូហាប់បានឡើងគ្រងរាជ្យក្នុងស្រុកអ៊ីស្រាអែលព្រះបាទអូហាប់មិនបានគោរពកោតខ្លាចដល់ព្រះជាម្ចាស់ទេតែបែរជាក្រាបថ្វាយបង្គំព្រះបាលថែមទៀតផងព្រះជាម្ចាស់បានបញ្ជូនព្យាការីអេលីយ៉ាឲ្យទៅប្រាប់ប្រជារាស្ត្រអ៊ីស្រាអែលពួកយើងមិនត្រូវគោរពថ្វាយបង្គំព្រះទាំងនេះឡើយមានតែព្រះជាម្ចាស់តែមួយគត់ដែលយើងត្រូវថ្វាយបង្គំព្យាការីអេលីយ៉ាបានចំណាយពេលមួយជីវិតរបស់គាត់ដើម្បីប្រកាសពីព្រះបន្ទូលរបស់ទ្រង់ទៅកាន់ប្រជាជនអ៊ីស្រាអែលចូលក្របឡើងហើយធ្វើដំណើរទៅសារីបតាជាក្រុងរបស់ជនជាតិស៊ីដូនហើយស្នាក់នៅទីនោះចុះក្រាបទូលព្រះអង្គទូលបង្គំនឹងធ្វើដូចអ្វីដែលទ្រង់បានបង្គាប់ថ្ងៃមួយព្រះជាម្ចាស់បានបង្គាប់ឲ្យព្យាការីអេលីយ៉ាធ្វើដំណើរទៅកាន់ស្រុកសារីបតាដែលគាត់នឹងត្រូវជួបស្ត្រីមេម៉ាយម្នាក់បើពិតព្រះអង្គឥឡូវនេះតើផ្លូវមួយណាដែលទូលបង្គំទៅធ្វើដំណើរទៅស្រុកសារីបតាទៅក្រោយមកគាត់បានឃើញស្ត្រីម្នាក់កំពុងតែរើសអស់នាងគឺជាស្ត្រីមេម៉ាយព្យាការីអេលីយ៉ាក៏បាននិយាយទៅកាន់ស្ត្រីមេម៉ាយនោះថាតើនាងអាចយកទឹកនិងនំប៉័ងមួយដុំឲ្យខ្ញុំទទួលទានផងបានទេស្ត្រីមេម៉ាយនោះបានដឹងជាក់ច្បាស់ថាលោកអេលីយ៉ាគឺជាអ្នកចំណិតរបស់ព្រះជាម្ចាស់ប៉ុន្តែដោយសារតែនាងមានជីវភាពក្រីក្រទើបធ្វើឲ្យសំណើរបស់លោកអេលីយ៉ាហាក់បីដូចជាដាក់បន្ទុកលើនាងខ្ញុំគ្មាននំប៉័ងទេនាងខ្ញុំនៅសល់តែម្សៅមួយក្តាប់ក្នុងខាប់និងប្រេងបន្តិចនៅក្នុងដបប៉ុណ្ណោះនាងខ្ញុំកំពុងតែរើសអស់ពីអង្កត់នេះទៅដុតនំប៉័ងសម្រាប់នាងខ្ញុំនិងកូនទទួលទានពេលទទួលទានរួចហើយយើងខ្ញុំទាំងពីរនាក់ម្ដាយកូននឹងត្រូវស្លាប់ទាំងអស់គ្នាហើយលោកអេលីយ៉ាបានដឹងយ៉ាងច្បាស់ពីស្ថានភាពរបស់ស្ត្រីមេម៉ាយនោះយើងបានដឹងច្បាស់ពីស្ថានភាពរបស់នាងហើយប៉ុន្តែមុនដំបូងសូមនាងយកនំប៉័ងមួយដុំតូចពីម្សៅដែលនាងមាននោះមកឲ្យខ្ញុំជាមុនសិនត្បិតព្រះអង្គម្ចាស់ជាព្រះនៃជនជាតិអ៊ីស្រាអែលមានព្រះបន្ទូលថាម្សៅក្នុងខាប់នឹងមិនចេះអស់ទេហើយប្រេងក្នុងដបក៏មិនចេះអស់ដែរស្ត្រីមេម៉ាយដែលជាអ្នកក្រុងសារីបតាក៏បានចេញទៅធ្វើតាមពាក្យដែលព្យាការីអេលីយ៉ាបានបង្គាប់ដូច្នេះហើយនៅកំឡុងពេល3ឆ្នាំកន្លះនៃគ្រោះទុរភិក្សក្នុងស្រុកអ៊ីស្រាអែលម្សៅនៅក្នុងខាប់របស់ស្ត្រីនោះព្រមទាំងប្រេងនៅក្នុងដបនាងប្រើមិនចេះអស់នោះឡើយបន្ទាប់មកនៅថ្ងៃមួយមានរឿងមិនល្អបានកើតឡើងចំពោះស្ត្រីមេម៉ាយដែលជាអ្នកក្រុងសារីបតានោះកូនរបស់នាងស្រាប់តែធ្លាក់ខ្លួនឈឺហើយជំងឺកាន់តែធ្ងន់ទៅរហូតដល់ផុតដង្ហើមស្ត្រីជាម្ដាយបានពោលទៅកាន់លោកអេលីយ៉ាថាតើខ្ញុំនិងលោកមានរឿងអ្វីជាមួយគ្នាតើលោកមកដើម្បីនឹងរំលឹកខ្ញុំអំពីអំពើបាបរបស់ខ្ញុំមែនទេដែលធ្វើឲ្យកូនរបស់ខ្ញុំស្លាប់ដូច្នេះស្ត្រីមេម៉ាយនោះក៏បាននិយាយទាំងស្រក់ទឹកភ្នែកលោកអេលីយ៉ាបានយកកូននោះទៅបីហើយឡើងទៅលើបន្ទប់ខាងលើរួចផ្ដេកវាទៅលើគ្រែរួចហើយគាត់ក៏បានអធិដ្ឋានទៅកាន់ព្រះជាម្ចាស់បបិទ្ធព្រះអង្គម្ចាស់ហេតុអ្វីបានជាព្រះអង្គនាំការអាក្រក់នេះមកលើស្ត្រីមេម៉ាយដែលទូលបង្គំកំពុងតែស្នាក់នៅជាមួយដែលឲ្យកូននាងស្លាប់ដូច្នេះលោកអេលីយ៉ាក៏បានទ្រពីលើក្មេងនោះ3ដងទាំងយំអង្វរដល់ព្រះជាម្ចាស់ព្រះអង្គម្ចាស់អើយទូលបង្គំអធិដ្ឋានដោយចិត្តស្មោះសូមប្រោសប្រទានឲ្យក្មេងនេះមានដង្ហើមឡើងវិញផងម៉ែខ្ញុំឃ្លានព្រះជាម្ចាស់បានលើសម្រែកទូលអង្វររបស់លោកអេលីយ៉ាទ្រង់ក៏បានប្រោសឲ្យក្មេងនោះនៅមានជីវិតឡើងវិញស្ត្រីមេម៉ាយនោះបានយកកូនមកបីនឹងដៃវិញយំលាយឡំនឹងក្តីអំណរបន្ទាប់មកគាត់ក៏បានលុតជង្គង់នៅមុខលោកអេលីយ៉ាឥឡូវនេះនាងខ្ញុំដឹងថាលោកជាអ្នកចំណិតរបស់ព្រះជាម្ចាស់មែនហើយសេចក្តីដែលលោកថ្លែងពិតជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ស្ត្រីមេម៉ាយបានថ្វាយបង្គំនិងអរព្រះគុណដល់ព្រះជាម្ចាស់